តស្រកិច្ចនជាទីមិត្តរៃបតាមការចេញផ្សាយដោយសារព័ត៌មាន CNN នេះថ្ងៃទី4ខែមេសាឆ្នាំ2023បានឲ្យដឹងថាចៅក្រមសហរដ្ឋអាមេរិកបានអនុញ្ញាតឲ្យចាប់ខ្សែដំណើរការបង្ហាញខ្លួននៅក្នុងតុលាការរបស់លោកត្រាំនោះទេ តាមក្រុមមេរូបបាននិយាយថាក al ពីយប់ថ្ងៃច័ន្ទសប្តាហ៍នេះបੰដាញសាផាដេមីននេនីនឹងមិនត្រូវបានអនុញ្ញាតឲ្យចាប់ផ្សាយអំពីការកាត់ក្តីលឺអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំក្នុងតុលាការតំបន់មែនហាត ten នៅថ្ងៃអង្គារនេះនោះទេនេះបើយោងតាមការដកស្រង់ចេញផ្សាយពីសាផាដេមីន CNN នៅថ្ងៃអង្គារទី4ខែមេសាឆ្នាំ2023 តុលាការកំពូលទីក្រុងញូវយ៉កលោកជូនម៉ាឆិនបានច្រានចោលសំណើសុំផ្សព្វផ្សាយដំណើរការក្តីជាប្រវត្តិសាស្ត្រអាមេរិកពីសํานักស្ថាប័នប្រព័ន្ធផ្សព្វផ្សាយមួយចំនួនក្នុងនោះរួមមានទាំង CNN ផងដែរមានតែអ្នកថតរូបចំនួន5អ្នកប៉ុណ្ណោះដែលនឹងត្រូវអនុញ្ញាតឲ្យថតរូបលើត្រឹមនិងបន្តផ្សព្វផ្សាយមុនពេលផ្សព្វផ្សាយចាប់ដຳយ៉ាងនេះក្តីសវនការរបស់លោកត្រាំគឺដូចគ្នាទៅនឹងការកាត់ក្តីភ ieck ច្រើននៅក្នុងតុលាការតំបន់មែនហាតែនដែរដោយធ្វើឡើងជាសាធារណៈក្រွန်តែ អ្នកថតរូបសារព័ត៌មានមិនត្រូវបានអនុញ្ញាតឲ្យបដិបត្តិយកទិដ្ឋភាពពីខាងក្នុងបន្ទប់សវនកម្មមកចាក់ផ្សាយគបញ្ជាក់ថាអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានធ្វើដំណើរទៅដល់ទីក្រុងញូវយ៉កហើយនៅថ្ងៃច័ន្ទសប្តាហ៍នេះពេលវេលានៅអាមេរិកសម្រាប់ការបញ្ជូនខ្លួនជាលើកដំបូងចំពោះមុខតុលាការដើម្បីប្រឈមនឹងការចោទប្រកាន់ពាក់ព័ន្ធនឹងការសូកលុយបំផុតដาราថតកុនកូនកូនជាប្រពន្ធកុំឲ្យនយោបាយពីរឿងអស្ថៅផ្លូវភេទនៅមុនការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016 វិធីនេះឧបត្ថម្ភដោយពេទ្យសជ្ជពើកម្លាំងវឹកពិសាវឹកបង្កាន់ធម្មពលជំនួយការចងចាំបនសាភៀបស្រវឹង